ទឹកភ្នែកអ្នកព្រំដែនថ្ងៃទី24មករាភាពមិនច្បាស់លាស់មិនច្បាស់ថាយ៉ាងម៉េចយ៉ាងម៉ានោះទេកំពុងតែគ្របដណ្ដប់គណៈបងប្អូនប្រជាពលរដ្ឋខ្មែរតាមបណ្ដោយព្រំដែនកំពុងតែហាក់បីដូចជាមានការព្រួយបារម្ភហើយចាប់ផ្ដើមជម្លៀសខ្លួននេះគឺជាដំណឹងបន្ទាន់ក៏ប៉ុន្តែស្ថានភាពប្រែប្រួលយ៉ាងណាចាំមើលជាក់ស្ដែងប្រិយមិត្តដោយសារតែល្ងាចមិញនេះ24មករានោះលើដំណឹងលហៀងថាប្រជាពលរដ្ឋនឹងចាប់ផ្ដើមជម្លៀសបតាហើយក៏ប៉ុន្តែព័ត៌មានផ្លូវការយ៉ាងណាចាំមើលជាក់ស្ដែងប្រិយមិត្តហើយដំណឹងមួយទៀតនោះគឺអាកំបាំងក្រោយឆាកនយោបាយថៃហេតុអ្វីបានជាកងទ័ពជាគណៈបកដ៏ធំជាងគេនេះគឺជាសំណួរមួយកុំតាន់វាយតម្លៃនយោបាយថៃបើមិនតាន់ដឹងរឿង6យ៉ាងនេះតើ6យ៉ាងនោះស្អីគេហេតុអ្វីនយោបាយថៃខុសពីខ្មែរចរិតលក្ខណៈ6យ៉ាងដែលអ្នកមិនដែលដឹងនឹងរៀបរាប់នៅក្នុងវីដេអូមួយនេះហើយមួយទៀតដំណឹងទី3វៀតណាមដើរតាមគំរូចិនលោកតោឡឹម10ក្តាប់អំណាចដាច់ខាតដល់ឆ្នាំ2030ឯណោះជាមួយគោលដៅសេដ្ឋកិច្ចឲ្យកើនឡើងដល់ទៅ10%បាទ10%គឺជាកំណើតដែលគាត់បានបដិញ្ញាចិត្តនៅក្នុងការជួយវៀតណាមនេះច្រើនណាស់ដំណឹងទី4រុនជួយផ្ទៃក្នុងចិនតែម្ដងចេញពីវៀតណាមចូលមកចិនសម្ព័ន្ធមិត្តជិតស្និទ្ធបំផុតរបស់លោកស៊ីជីនពីងត្រូវបានដកតំណែងនិងស៊ើបអង្កេតក្នុងយុទ្ធនាការកម្ចាត់អំពើពុករលួយដ៏ធំនេះគឺជាដំណឹងកំពុងតែផ្ទុះ Go Viral មានការផ្អើលលើបណ្ដាញសង្គមនិងឆាកនយោបាយពិភពលោកផងដែរដែលមនុស្សស្និទ្ធទៅនឹងស៊ីជីនពីងត្រូវបានគេស៊ើបអង្កេតពាក់ព័ន្ធទៅនឹងអំពើពុករលួយដំណឹងចុងក្រោយពិភពលោកកំពុងតែដកដង្ហើមមិនដល់ពោះនោះទេអ៊ីរ៉ង់ប្រកាសសង្គ្រាមពេញទំហឹងជាមួយសហរដ្ឋអាមេរិកនេះតែម្ដងបើសិនជាអាមេរិកហ៊ានតែវាយប្រហារគណៈដែលកងទ័ពនាវាចម្បាំងធំអាមេរិកនេះកំពុងតែឡំពាត់មជ្ឈិមបូព៌ាប្រិយមិត្តហើយវែងណាស់ដំណឹងនាថ្ងៃនេះរៀបរាប់មួយទៅកាន់ប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នា4ដំណឹង5ដំណឹងនឹងឯងនាយប់ថ្ងៃទី24មករា2026ម៉ោង11:21នាទីយប់ទៅហើយប្រិយមិត្តកំពុងតែសម្រានអ្នកខ្លះកំពុងតែមើលបាល់ទាត់ខ្ញុំអត់ទាន់ទេប្រិយមិត្តកំពុងតែរៀបចំធ្វើវីដេអូផុសពេលព្រឹកចែកជូនប្រិយមិត្តទាំងអស់គ្នាដើម្បីកុំឲ្យហួស delay បាទធ្វើព័ត៌មានក្តៅហើយតាន់សភាពការតែម្ដងតោះទៅសម្ដាប់ព័ត៌មានល្ងាចមិញនឹងឯងមានព័ត៌មានឮថាបាទនិយាយឡើងស្អកកឲ្យប្រិយមិត្តសូមក្រេបទឹកបន្តិចសិនបាទមានការជំលះប្រជាពលរដ្ឋតាមព្រំដែនក៏ប៉ុន្តែកុំអាចជឿសិនប្រិយមិត្តគ្រាន់តែជាដំណឹងមិនទាន់បញ្ជាក់ជាផ្លូវការពីក្រសួងនោះទេគ្រាន់តែស្ដាប់ខ្ញុំនិយាយសិនទៅដោយសារតែខ្ញុំមើលតាមវីដេអូប្រជាពលរដ្ឋបង្ហោះដែរទេថ្ងៃទី24មករានេះទិដ្ឋភាពនៅតាមដងផ្លូវមុខផ្ទះខ្ញុំបាទខ្ញុំស្រង់ពីប្រជាពលរដ្ឋដែលគាត់ទៅសេបង្ហោះណាចាប់ផ្ដើមប្រែប្រួលទៀតហើយឃើញបងប្អូនខ្មែរយើងរត់បណ្ដាគ្នាទាំងក្តីបារម្ភចិត្តមួយនឹកផ្ទះចិត្តមួយទៀតនោះបារម្ភពីសុខសុវត្ថិភាពខ្លាចរត់មិនទាន់សភាពការមានន័យថាគាត់ខ្លាចបើសិនជាផ្ទុះទៅខ្លាចរត់អត់ទាន់អានេះគឺជាសង្គ្រាមចិត្តសាស្ត្រមួយរបស់សៀមរបស់ចៅថៃចង្រៃណោះបាទធ្វើអញ្ចឹងដើម្បីអីឲ្យប្រជាពលរដ្ឋរត់ភៀសខ្លួនអត់ប្រកបមុខរបររកស៊ីអញ្ចឹងទៅតាមពិតវាអាចជាការបង្អើក៏ថាបានដែរដោយសារតែស្ថានភាពកំពុងតែរៀបចំការបោះឆ្នោតចិត្តដល់ថ្ងៃហើយដល់ពេលវាឃើញយើងសុខសប្បាយអញ្ចឹងវាអត់សុខចិត្តវាតែងតែធ្វើអញ្ចឹងបាទលៃលើកយ៉ាងណាធ្វើឲ្យប្រជាពលរដ្ឋតាមព្រំដែននឹងគ្មានបានរកស៊ីអ្វីនោះទេដើម្បីទម្លាក់បន្ទុកនោះទៅកាន់រដ្ឋាភិបាលកម្ពុជាគិតចឹងអត់ប្រិយមិត្តក៏ប៉ុន្តែកុំអាចជឿបាទជាក់ស្ដែងទៅចាំនេះវាជាអារម្មណ៍ដែលពិបាករៀបរាប់បំផុតសម្រាប់ជីវិតអ្នករស់នៅជាប់ខ្សែបន្ទាត់ព្រំដែនមិនចង់ចាក់ចេញពីផ្ទះសម្បែងដែលធ្លាប់ដេកពួនប៉ុន្តែស្ថិតនៅក្នុងកលៈទេសៈបែបនេះតើឲ្យយើងធ្វើអ្វីបានក្រៅពីការប្រុងប្រយ័ត្នសូមឲ្យសន្តិភាពកើតមានដល់បងប្អូនយើងគ្រប់រូបទាំងអស់គ្នានេះគឺជាការបង្ហោះនិងវីដេអូនិងសំណេរខ្លីចំពោះស្ថានភាពព្រំដែនក្តៅការពីល្ងាចមិញនឹងឯងតើជុំទី3ដែលថៃចង់វាយកម្ពុជានឹងផ្ទុះឡើងដែរឬទេប្រិយមិត្តជួយឆ្លើយម្នាក់មួយមកហើយជួយ share វីដេអូនេះផងជាកម្លាំងលើកទឹកចិត្តខ្ញុំនៅក្នុងការធ្វើវីដេអូបន្ថែមបាទថ្ងៃទី24មករាផ្អើលអ្នកខ្លះក៏ភៀសខ្លួនតាមរយៈគោយន្តអញ្ចឹងទៅក៏ប៉ុន្តែកុំអាចជឿចាំមើលប្រភពជាក់ស្ដែងពីក្រសួងក៏ប៉ុន្តែនៅតាមព្រំដែននោះមានប្រិយមិត្តណាដឹងពិតប្រាកដដែរឬទេថាដំណឹងនោះយ៉ាងម៉េចចឹងមកជួយជម្រាបប្រាប់នៅក្នុងខមមិនផងបាទអានឹងគឺចង់ដឹងពីបងប្អូននៅតាមព្រំដែនណា
ចូលមកមើលដំណឹងទី2ពាក់ព័ន្ធទៅនឹងវិភាគចរិតលក្ខណៈពិសេស6យ៉ាងនៃនយោបាយថៃវិញម្ដងប្រិយមិត្តត្រូវតែយល់អំពីនយោបាយថៃតើយ៉ាងម៉េចយ៉ាងម៉ានេះគឺជាប្រធានបទដ៏ល្អមួយផងដែរណាទី1នោះភាពទន់ខ្សោយនៃគ្រឹះស្ថានគណៈបកនយោបាយដូចដែលខ្ញុំតែងតែរៀបរាប់ពីខាងដើមមុនណាប្រិយមិត្តគណៈបកថៃងាយរលាយដោយសាររដ្ឋប្រហារណាស់គណៈកងទ័ពត្រូវបានគេចាត់ទុកថាជាគណៈបកដ៏ធំជាងគេបាទសូម្បីតែកងទ័ពថៃបច្ចុប្បន្នហ្នឹងណាក៏គេចាត់ទុកថាជាគណៈបកដ៏ធំនៅក្នុងសង្គមថៃផងដែរនេះគឺជាចំណុចទី1ចំណុចទី2ប្រព័ន្ធបោះឆ្នោតដែលងាយរងគ្រោះដោយសារតែអំពើពុករលួយបាទ Money Politics នៅប្រទេសថៃអំណាចទឹកប្រាក់ដើរតួនាទីយ៉ាងសំខាន់ក្នុងការទិញសម្លេងឆ្នោតជាពិសេសនៅតាមជនបទអ្នកនយោបាយថៃភាគច្រើនជាសេដ្ឋីប្រចាំតំបន់ដែលប្រើប្រាស់ធនធានផ្ទាល់ខ្លួនដើម្បីពង្រីកឥទ្ធិពលខុសពីខ្មែរខុសយ៉ាងម៉េចដែលសម្លេងឆ្នោតជាច្រើនផ្អែកលើនិន្នាការបកនិងមនោគមវិជ្ជាជាតិនិយមនៅថៃការបោះឆ្នោតច្រើនផ្អែកលើផលប្រយោជន៍ផ្ទាល់ខ្លួនដែលធ្វើឲ្យអ្នកមានលុយងាយស្រួលក្នុងការក្តាប់អាសនៈសភាទី3ទូនាទីរបស់ស្ថាប័នអំណាចទី3បាទស្អីគេស្ថាប័នអំណាចទី3នេះគឺជាចំណុចប្លែកខ្លាំងនៅប្រទេសថៃមានស្ថាប័នដូចជាតុលាការធម្មនុញ្ញនិងគណៈកម្មាធិការបោះឆ្នោតដែលមានអំណាចលើសពីអ្នកនយោបាយស្ថាប័នទាំងនេះអាចរំលែកបកបានឬដកតំណែងនាយករដ្ឋមន្ត្រីដូចស្ពៃបានគ្រប់ពេលវេលាដោយករណីកូនស្រីពៅក្មេកតូចជាលឹងផែថងឋានបាទកូនស្រីរបស់លោកថាក់ស៊ីននិងយិនឡាក់ជាដើមនិងថ្មីគឺលោកភីថាលឹមចរិនរតឃើញហើយគេធ្វើទុកបុកម្នេញអត់ឲ្យឈ្មោះជានាយករដ្ឋមន្ត្រីនោះទេក្នុងនយោបាយខ្មែរវិញយើងកម្រឃើញស្ថាប័នបច្ចេកទេសដកតំណែងនាយករដ្ឋមន្ត្រីដែលកំពុងកាន់អំណាចបានងាយបែបនេះណាស់បាទគេប្រៀបធៀប compare រឿងស្ថាប័នទី3ប្រទេសថៃទៅនឹងកម្ពុជាខុសគ្នាណាប្រិយមិត្តទី4អធិពលកងទ័ពនៅក្នុងសភាគេហៅថាពួក Senator ហ្នឹងហើយនយោបាយថៃមានលក្ខណៈពិសេសត្រង់សភាជាន់ខ្ពស់ឬប្រសិទ្ធិជាច្រើនអាណត្តិមកហើយប្រិយមិត្តជាទីមេត្រីសមាជិកប្រសិទ្ធិថៃត្រូវបានតែងតាំងដោយក្រមយោធាដែលមានសិទ្ធិរួមចំណែកបោះឆ្នោតជ្រើសរើសនាយករដ្ឋមន្ត្រីនេះមានន័យថាទោះបីជាបកស៊ីវិលឈ្នះឆ្នោតភ្លុកទឹកភ្លុកដីក៏ដោយក៏មិនប្រកាសថាបានធ្វើជានាយករដ្ឋមន្ត្រីដែរប្រសិនបើមិនមានការយល់ព្រមពីប្លុកយោធានោះនេះគឺជាចំណុចដែលប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាត្រូវដឹងបាទទោះបីជាបកប្រជាជនបច្ចុប្បន្នឈ្នះភ្លុកទឹកភ្លុកដីក៏ដោយក៏ប៉ុន្តែសួរពួកយោធាដែលនៅប្រសិទ្ធិគេហៅថាពួក Senator ណាអញ្ចឹងបានបកនយោបាយថៃមួយចំនួនចង់ឲ្យមានកំណែទម្រង់រដ្ឋធម្មនុញ្ញកែប្រែរឿងហ្នឹងដកពួកយោធាដែលនៅប្រសិទ្ធិនឹងចោលទៅពេលគេជាប់ឆ្នោតធ្វើជានាយករដ្ឋមន្ត្រីអត់បោះឆ្នោតឲ្យគេផងតាមពិតបកប្រឆាំងបកប្រជាជន Move Forward Party ក៏ដោយបកបច្ចុប្បន្ននេះក៏ដោយបើទោះបីជាជាប់ឆ្នោតក៏នៅតែបាទមានបញ្ហាជាមួយពួកប្រសិទ្ធិដែលជាយោធាថៃនឹងឯងជាក់ស្ដែង Move Forward Party អញ្ចឹងបាទរឿងអញ្ចឹងមិនបោះឆ្នោតជាការផ្ដល់ទំនុកចិត្តឲ្យបាទទី5ការបែងចែកពរនយោបាយរវាងទីក្រុងនិងជនបទនយោបាយថៃជាប់កាំងក្នុងចំនួនរវាងអាវពណ៌នៅថៃសង្គមថៃគឺមានអាវពណ៌ខៀវពណ៌លឿងអីគេទឹកក្រូចឬក៏ blue ខៀវអាវក្រហមអញ្ចឹងទៅឃើញទេលឿងនិងក្រហមជិត2ទសវត្សរ៍មកហើយអ្នកទីក្រុងបាងកកវណ្ណៈកណ្ដាលច្រើនមាននិន្នាការរក្សាស្ថានភាពដើមខណៈអ្នកជនបទឯណោះវិញភាគខាងជើងនិងអេសានចង់បានកំណែទម្រង់សេដ្ឋកិច្ចបាទចង់រស់ស្រួលមានសេដ្ឋកិច្ចសបោលុយចាយអញ្ចឹងណាការបែកបាក់មនោគមវិជ្ជារវាងវណ្ណៈនេះធ្វើឲ្យនយោបាយថៃងាយនឹងផ្ទុះបាតុកម្មទ្រង់ទ្រាយធំដែលខ្មែរយើងមិនសូវមានភាពតានតឹងរវាងវណ្ណៈខ្លាំងដល់កម្រិតនេះនៅឡើយបាទអាវលឿងអាវក្រហមប្រិយមិត្តណាដឹងទេពាក់ព័ន្ធទៅនឹងក្សត្រថៃហើយនឹងពួកលោកថាក់ស៊ីនបាទអាវក្រហមនឹងឯងអត់ត្រូវគ្នាទេយូរយាមកហើយគេគិតថាលោកថាក់ស៊ីននេះគឺជាស្ដេចចាប់ជាតិទេបាទទី6ចុងក្រោយស្ថាប័នព្រះមហាក្សត្រជាអាជ្ញាកណ្ដាលកម្ពុជានេះគឺជាចំណុចសំខាន់បំផុតនិងជាដង្ហើមនៃនយោបាយថៃក្នុងគ្រាអាសន្នឬពេលមានវិបត្តិនយោបាយតច្រកស្ថាប័នព្រះមហាក្សត្រថៃគឺជាអ្នកសម្រេចចិត្តចុងក្រោយមានន័យថាទឹកចុងក្រោយគឺស្ថិតនៅក្នុងកណ្ដាប់ដៃក្សត្រថៃនឹងហើយឬជាអាជ្ញាកណ្ដាលដើម្បីបញ្ឈប់ចំនួនទោះបីជាខ្មែរមានរបបអាស្រ័យរដ្ឋធម្មនុញ្ញដូចគ្នាប៉ុន្តែកម្រិតនៃសកម្មភាពនិងឥទ្ធិពលក្នុងវិបត្តិនយោបាយជាក់ស្ដែងរវាងស្ថាប័នមហាក្សត្រនៃប្រទេសទាំងពីរមានលក្ខណៈខុសប្លែកគ្នាទៅតាមច្បាប់និងទំនៀមទម្លាប់រៀងៗខ្លួនប្រិយមិត្តបាទខុសគ្នាអត់ដូចគ្នាទេនៅសង្គមថៃប្រទេសថៃមានបញ្ហាអីហ្នឹងគឺស្ថិតនៅក្នុងកណ្ដាប់ដៃស្ដេចគេថាតើសញ្ញេរំលាយមិនរ
มเลียไอ้น้องคือสถัดในขนมจงบิกระบดัดไทยนังไงนี่คือเจียประมวยจำนวนแต่ขยมในใจปีข้างดามแปะปอนแต่นึงอากำบางกราวชานโยบายไทยให้แต่ไว้บ้านจีกองตอบเจียคณะปะทมจังเกบาหอยจังเตะบอมปอนเคยติดท่านโยบายไทยเนี่ยมันแม่นจีเรื่องสมัยลอยระเงยนะสมกสมัยนะกายโยดังปีจำนวนแต่งประมวยนี่นังช่วยอายังอาวิเพียบานการแต่ฉบับท่าให้แต่ไว้บ้านจีไทยแต่เมียนรถปะฮาอัดชบอัลลาไฮโนเตเล็กมวยตามดองเลอโลกนังกาพลาดโดไม่ดักนอมมันเจจอบจ่อบอมปอนวิญโยเคยยังน่าได้จำปูนโยบายประเทศจุดคางมวยนี่กลมพลิกบรรจัยมาเตะในคางกรามสไลเวตีมวยโจเวตีปีวิญมาดองบ้าเนะจุดคางการเวียดนามวิญมาดองได้กลมปงเมียนกาปลายปลัวไม่ดักนอมกลมปูลอยคือลูกเตาล่ำจอบชนะเจียกอาแกะเลขาธิการปะเวียดนามอานัตตีปีจีมวยโกได้เศรษฐกิจดอเมียนมหาจตาดอกพีเรนเนาะลูกเตาล่ำมีดักนอมกลมปูเวียดนามตรึกบ้านคณะกรรมาธิการกันดาปะบอชนะความตรจีไอกชันไอบรรทอการดำน้ำจีอาแกะเลขาธิการปะกมนิสำหรับอานัตพรำชนามบรรทอตีดรอโฮดดอชนามปีปอน30เอ็นเนาะปริมัดถือตามด้านขังการพ่องกลมเจ้าเลยซ้อเกดาตะดอนนาในหอยสงัดเงียมเวียดนามเฟือประเทศชิปซีมีคอนดักเตอร์นาในอาเซียนแต่มาดองขนมรถไอกระปะนี้ดมนายอาแกะเลขาธิการปะคือจีอำนาจกระปุกบำพอดได้กำนัดจุกวิสนาประเทศคณะลูกเตาล้ำบ้านสัญญาธานึ่งรักษาไอกระพีบไตขนมนึ่งจำนวนกำนานเศรษฐกิจจีดไอการแต่คลังคลาจับตั้งปีลางการอำนาจเนื้อเปียกนาชนามปีปอนมาไพ่บุญลูกเตาล้ำบ้านสำไรสมรรถพอกวยกอสังกอตามระยะกายตุ่มรงรัฐบาลอย่างซีจุมเรือดำใบกัดบรรทอยการยาทัปไตนึ่งจุมโดนการสำไรจัดไอบานราหาตู้จียางหนากรมนายตุ่มรงในกอบานบังกอเอาเมียนการได้กลคลาปองได้บรรทอปีมนตรีริชการบเมินเนะตรึกบานกัดบรรทอยเจงปีดำนายดำใบรักษาต่อระยะเพียบอำนาจลูกเต้าลำบานจัดวิเทนการตนพลุนดำใบเตียนเยกากอมเตอร์ปีปะปุนิยมเซงรวมแดงสถาบันยุติดอมเมียนอติปลโดยการเทเนตุนตีนอมมุกระบสหกรีรัฐทอมโดยจีกรมฮอนตุรกะมเนกุมวิตายเจียดามเจยมเนระบลูกเต้าลำบานพยาซาอย่างสำคัญแต่การวินิโยกกันบรเตอัมปีสเตอร์เพียนโยบายระบเวียดนามเติมตรงนี้ได้เนวิพิจือท่าโลกกลมปงแต่เจียเยี่ยมกระดับดำแหน่งประเทศเนตประเดบันทามเตียได้เจียกมรูดักน้อมสระดิ่งนังลูกซีจินปิงระบจันตัวจีอย่างนาการูปบรรจดำแหน่งกลมปูต่างปีนี้เติมบ้านเกประเมียนท่าอาจนังปะปอตัดดอลประไปนี้เพียบเจเนดักน้อมรวมได้เวียดนามบ้านอนาวัตจิจรานตัวสวัสดิ์มาคอยแปะปอนนังวิสัยเศรษฐกิจวิญลูกเตาล้ำบ้านได้ใจเนโกดาวมหาจตาได้กำนัดกำนานไปจำชนะบ้านเลือกปีดอกปีเลยขนองตัวสวัสดิ์นี่ได้เจียตัวเล็กผู้เชียงการำปงตกระบเทเนเกียปีพบโลปมวยขบีปรามปีเลยเตียดบาคลังใจมกเลเฮียนสอนยาปรัชญาธานังเฟื่อเอากำนานเศรษฐกิจเวียดนามสตุดอกดอกปีเลยนะบาคลังลูกเมียนบำนองพลับโดเวียดนามปีประเทศได้เปิงไปเลือกำลังพลกรรมเท้านังการน้อมเจงเตยเจียเศรษฐกิจได้เมียนจำนวนมาชมกปัวในชนามปีปอน30ตามระยะการจำลองเนวีนวอดนึ่งประสิทธิภาพการเงียตัวใบจิตรไปเชิมนึ่งหาในภัยพนัยให้ทาได้จนาสัมปอนนึ่งให้ได้วัตถุก็ได้นี่คือเจียดำนังแปะปอนแต่นึ่งขังการประเทศเวียดนามเนพมพองบองจมวยยืงเธอโยลมปีเก้บ้าใบจองคลังครูนไอเธอศึกษาปีเกจงวินตื้อมันแมนแต่ไทยเด้อันนั้นคือดามตะโกนขมายต่างเธอศึกษาปีเวียดนามพองถ้าเวียดนามนักดาดอนนาหอยนะเรื่องนี้มันแมนแต่เวียดนามเตะปรีมัดจิติมิตรได้กำปงแต่เปิงเรื่องอำนาจสมใบใต้มหาอำนาจจันได้จีขนมบังไอในดำบอลก็กำปงทัวกาบอสมอาบไตขนองยางได้กระกบพองได้ขนองนู้จันบากาเสือบังเกตเรือมันไตรโยเทียจอนขปุบำพอดปีบอดรมโนวินัยหนึ่งฉบับยางทนเงอกระทรวงการปีจิตจันบานประกาศบากาเสือบังเกตจิเปลือกาเลือดำสนัยจอนขปุบำพอดระบอบประเทศปีบอดรมโนวินัยหนึ่งฉบับยางทนเงอบาตุใบจีกระทรวงมันบานไปเจาะลำอัดอัมปีบอดจอดประการก็ได้ปอนท้ายในขนมปาระบอดนโยบายจันเคลียร์นิจิตูเตอร์ตรึกบานเก็บปราปราดำใบสำได้เลืออำเภอปกลุยอดำสนัยได้กำปงเรื่องการเสือบังเกตนูคือโลกจ้างยูเซียได้ตรึกบานเกสกอยางตุลุมตุเลท้าเจียสัมปอนมิตรโยเทียโดยจิตสนัดบำพอดระบอบประเทศเนเธอร์แลนด์ซีจินปิงชิมวยคะแนนนี้มันไตรโยเทียจอนขปูมันแนเดียดคือโลกอดำสนัยลีเจนลีก็กำปงสถัดกรามการเสือบังเกตขนองการในสระดิ่งคะแนนนิพองได้โลกจ้างยูเซียขนองไว้70 ชนามคือเจียอิสระจนโดเมียนอัตโปบงพัดมาแนะขนองวิสั
ស័យការពារជាតិដោយលោកកាន់តំណែងជាអនុប្រធានគណៈកម្មាធិការយោធាមជ្ឈិមដែលជាស្ថាប័នបញ្ជាកងកម្លាំងប្រដាប់អាវុធកម្ពុជាដឹកនាំដោយលោកស៊ីជីនពីងផ្ទាល់ក្រៅពីតំណែងយោធាលោកក៏ជាសមាជិកនៃការិយាល័យនយោបាយដែលមានសមាជិក24នាក់នៃបកកុម្មុយនីសចិនផងដែរស្ដាប់ទាំងអស់គ្នាពាក់ព័ន្ធទៅនឹងមហាមិត្តមិត្តដេកថែបយើងណាលោកចាងគឺជាបុត្រារបស់ឧត្តមសេនីយ៍ស្ថាបនិកម្នាក់នៃបកកុម្មុយនីសនិងជាមេដឹកនាំជាន់ខ្ពស់ដ៏កម្រដែលមានបទពិសោធន៍ប្រយុទ្ធផ្ទាល់នៅលើសមរភូមិតាំងពីបានចូលបម្រើកងទ័ពក្នុងឆ្នាំ1968ដោយសារតែទំនុកចិត្តខ្ពស់ពីប្រធានាធិបតីស៊ីជីនពីងលោកត្រូវបានអនុញ្ញាតឲ្យបន្តកាន់តំណែងបើទោះបីជាដល់អាយុត្រូវចូលនិវត្តន៍តាមទម្លាប់ក៏ដោយក៏ប៉ុន្តែពាក់ព័ន្ធពុករលួយនេះឥឡូវចិនចេញមកធ្វើមិនថាឆ្កឹះដង្កូវចាញ់ណាបើទោះបីជាចិត្តស្និទ្ធនឹងស៊ីជីនពីងក៏ដោយយើងក៏ដូចគ្នាដែរកម្ពុជាក៏ដូចគ្នាដែរបោះសម្អាតឲ្យអស់អំពើពុករលួយមន្ត្រីខូចទុកគ្មានបានការស្អីទេធ្វើទៅកម្ពុជាខ្ញុំ support 100% ប្រិយមិត្តដែលកំពុងតែស្ដាប់នេះដូចគ្នាដែរការសម្រេចចិត្តដកតំណែងនិងស៊ើបអង្កេតលើមន្ត្រីជាន់ខ្ពស់ទាំងពីររូបនេះកើតឡើងបន្ទាប់ពីមានការបណ្ដេញឧត្តមសេនីយ៍កម្ពុជាចំនួន9រូបកាលពីខែតុលាកន្លងទៅដែលត្រូវបានគេចាត់ទុកថាជាការបង្ក្រាបផ្ទៃក្នុងដ៏ធំបំផុតមួយលើយោធាចិនក្នុងរយៈពេលជាច្រើនទសវត្សរ៍ពាក្យចចាមរាមអំពីការដកតំណែងនេះបានចាប់ផ្ដើមលេចឡើងបន្ទាប់ពីលោកចាងនិងលោកលីបានអវត្តមានក្នុងពិធីជប់លៀងកម្រិតខ្ពស់របស់បកកាលពីខែធ្នូការវិវត្តចុងក្រោយនេះបានធ្វើឲ្យគណៈកម្មការយោធាមជ្ឈិមដែលធ្លាប់មានសមាជិក7រូបបច្ចុប្បន្ននៅសល់តែសមាជិក2រូបប៉ុណ្ណោះគឺលោកប្រធានាធិបតីស៊ីជីនពីងនិងលោកចាងចិនមីនដែលទទួលបន្ទុកក្នុងកិច្ចការវិន័យយោធាចាប់តាំងពីឡើងកាន់អំណាចលោកប្រធានាធិបតីស៊ីជីនពីងបានដាក់ចេញនូវយុទ្ធនាការប្រឆាំងអំពើពុករលួយយ៉ាងក្តៅគគុកដោយលោកបានប្រសិទ្ធនាមអំពើពុករលួយថាជាការគំរាមកំហែងដ៏ធំបំផុតចំពោះស្ថិរភាពរបស់បកកុម្មុយនីសគណៈដែលអ្នកគាំទ្រគោលនយោបាយនេះលើកឡើងថាវាគឺជាការជំរុញអភិបាលកិច្ចល្អនិងពង្រឹងប្រសិទ្ធភាពយោធាអ្នកវិភាគខ្លះទៀតយល់ឃើញថានេះអាចជាយុទ្ធសាស្ត្រនយោបាយដើម្បីបោះសម្អាតគូប្រជែងនិងពង្រឹងអំណាចដាច់ខាតរបស់លោកបច្ចុប្បន្នស្ថានភាពនៅក្នុងជួរយោធាចិនកំពុងត្រូវបានតាមដានយ៉ាងយកចិត្តទុកដាក់ពីមជ្ឈដ្ឋានអន្តរជាតិខណៈដែលយុទ្ធនាការបោះសម្អាតផ្ទៃក្នុងនេះនៅតែបន្តមានភាពស្មុគស្មាញនិងធ្ងន់ធ្ងរនៅឡើយប្រិយមិត្តនេះគឺជាដំណឹងពាក់ព័ន្ធទៅនឹងការស៊ើបអង្កេតមន្ត្រីចំណិតរបស់ស៊ីជីនពីង2នាក់ណាក្រៅពីភាពតានតឹងនៅអាស៊ីឥឡូវនេះក៏លេចមកមើលដំណឹងចុងក្រោយវិញម្ដងចិត្តចោលហើយទ្រាំស្ដាប់តិចទៅប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាហើយកុំភ្លេចជួយ share ខ្ញុំម្នាក់មួយផងណាឥឡូវនេះពិភពលោកកំពុងតែសម្លឹងទៅមើលមជ្ឈមបូព៌ាដែលជាកន្លែងសង្គ្រាមទ្រង់ទ្រាយធំរវាងអ៊ីរ៉ង់និងអាមេរិកកំពុងហៀបនឹងផ្ទុះឡើងបើអាមេរិកវាយអ៊ីរ៉ង់មាសនឹងផ្ទុះឡើងបន្ថែមទៀតអញ្ចឹងទេអ្នកដែលវិនិយោគទាំងឡាយគួរតែគិតមិនមកទេទិញមួយហ៊ុន2ហ៊ុន 3G 4G អញ្ចឹងទៅមកតឡឹងអីអញ្ចឹងទៅទិញឲ្យហើយទៅដើម្បីលក់យកចំណេញក៏ប៉ុន្តែគិតផងពិចារណាផងប្រយ័ត្នតោះទៅសម្ដាប់ពាក់ព័ន្ធទៅនឹងមន្ត្រីជាន់ខ្ពស់អ៊ីរ៉ង់បានព្រមានថាការវាយប្រហារណាមួយនឹងក្លាយជាសង្គ្រាមទ្រង់ទ្រាយធំខណៈដែលអាមេរិកបញ្ជូនកងនាវាទៅកាន់មជ្ឈមបូព៌ាប្រិយមិត្តជាទីមេត្រីមន្ត្រីជាន់ខ្ពស់អ៊ីរ៉ង់ម្នាក់បានប្រកាសកាលពីថ្ងៃសុក្រម្សិលមិញនឹងថាប្រទេសអ៊ីរ៉ង់នឹងចាត់ទុកការវាយប្រហារណាមួយពីសំណាក់សត្រូវថាជាសង្គ្រាមប្រឆាំងយើងទាំងស្រុងការព្រមាននេះធ្វើឡើងស្របពេលដែលក្រុមនាវាផ្ទុកយន្តហោះចម្បាំងនិងយុទ្ធភ័ណ្ឌយោធាអាមេរិកកំពុងធ្វើដំណើរទៅកាន់តំបន់មជ្ឈមបូព៌ាមន្ត្រីរូបនេះបានបញ្ជាក់ក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះថាទោះបីជាអ៊ីរ៉ង់សង្ឃឹមថានឹងមិនមានការប្រឈមមុខដាក់គ្នាពិតប្រាកដក៏ដោយប៉ុន្តែកងទ័ពរបស់ខ្លួនបានត្រៀមខ្លួនរួចជាស្រេចសម្រាប់សេណារីយ៉ូដ៏អាក្រក់ណាមួយកើតឡើងហើយកំពុងស្ថិតក្នុងស្ថានភាពប្រុងប្រយ័ត្នខ្ពស់ជាទីបំផុតប្រុងទប់ទល់ជាមួយអាមេរិកមន្ត្រីដដែលបានសង្កត់ធ្ងន់ថាលើកនេះយើងនឹងចាត់ទុកការវាយប្រហារគ្រប់រូបភាពមិនថាជាការវាយប្រហារមានកម្រិតឬការវាយប្រហារចំគោលដៅយុទ្ធសាស្ត្រណាមួយនៅឡើយថាជាការបើកសង្គ្រាមពេញទំហឹងប្រឆាំងនឹងប្រទេសអ៊ីរ៉ង់តែម្ដងហើយយើងនឹងឆ្លើយតបវិញតាមវិធីដ៏ខ្លាំងក្លាជាទីបំផុតលោកបន្ថែមទៀតថាប្រទេសដែលរងការគំរាមកំហែងផ្នែកយោធាជាប្រចាំពីអាមេរិកគ្មានជំរឿសអ្វីក្រៅពីប្រើប្រាស់រាល់មធ្យោបាយដែលមានដើម្បីការពារខ្លួននិងស្ដារតុល្យភាពអំណាចប្រឆាំងនឹងអ្នកដែលហ៊ានរំលោភបំពានអធិបតេយ្យភាពទឹកដីរបស់ខ្លួនឡើយលោកនីកូឡាស់ម៉ាដូរ៉ូស្វ័យទៅមួយហើយក៏ប៉ុន្តែនៅឡើយតែអាយ៉ាតុលាប្រទេសអ៊ីរ៉ង់នៅទេចាំមើលជាក់ស្ដែងប្រិយមិត្តក៏លុបព្រលឹមឡើងល្ងាចឡើងទៅផ្ទុះសង្គ្រាមនៅអ៊ីរ៉ង់ចឹងទៅណាស្របពេលជាមួយគ្នានេះប្រធានាធិបតីអាមេរិក
រិកលោកដូណាល់ត្រាំបានមានប្រសាសន៍ការពីថ្ងៃប្រហ័សថាសហរដ្ឋអាមេរិកបានបញ្ជូនកងនាវាចម្បាំងឆ្ពោះទៅកាន់អ៊ីរ៉ង់ប៉ុន្តែលោកក៏សង្ឃឹមថានឹងមិនមានការប្រប្រាស់កម្លាំងយោធានោះទេទោះជាយ៉ាងណាក៏ដោយលោកបានពមៀនទីក្រុងតេអ៊ីរ៉ង់ជាថ្មីម្ដងទៀតកុំឲ្យមានការសម្លាប់ក្រុមបាតកោឬការចាប់ផ្ដើមកម្មវិធីនុយក្លេអ៊ែរឡើងវិញឲ្យសោះដោយបញ្ជាក់ថាការបង្ហូរឈាមបាតកោដោយសន្តិវិធីគឺជាខ្សែបន្ទាត់ក្រហមសម្រាប់សកម្មភាពយោធារបស់អាមេរិកនៅភាគីអ៊ីរ៉ង់វិញឧត្តមសេនីយ៍មូហាម៉ាត់ប៉ាក់ភួរមេបញ្ជាការកងឆ្មាំបដិវត្តន៍បានអះអាងការពីថ្ងៃសៅរ៍នេះថាកម្លាំងរបស់លោកបានត្រៀមខ្លួនរួចជាស្រេចដោយគ្រាន់តែចុចកន្លឹះបាទស៊ីវណាស់រឿងនេះប្រិយមិត្តអើយនេះគេដាក់ថាមេបញ្ជាការកងកម្លាំងបដិវត្តន៍ត្រៀមខ្លួនរួចជាស្រេចដោយគ្រាន់តែចុចកន្លឹះស្អីគេចុចកន្លឹះក្នុងអ៊ីរ៉ង់មានអីគេរឿងនេះប្រិយមិត្តជួយឆ្លើយគ្នាមើលដើម្បីអនុវត្តបទបញ្ជាលោកបានដាស់តឿនសហរដ្ឋអាមេរិកនិងអ៊ីស្រាអែលកុំឲ្យមានការកណនាខុសណាមួយមកលើប្រទេសអ៊ីរ៉ង់បាទនេះគឺជាសារមួយប្រាប់ជូនទៅកាន់សហរដ្ឋអាមេរិកនិងអ៊ីស្រាអែលអញ្ចឹងទេបានអាមេរិកបាទស៊ីវណាបាទញើតមុននឹងវាយនឹងអាមេរិកត្រូវគិតពិចារណាឲ្យល្អិតល្អន់សិនថាអ៊ីរ៉ង់នឹងមានអីគេហើយវាយហើយ what will happen បាទមានអីនឹងកើតឡើងបន្ទាប់ពីវាយគេហើយនេះអាមេរិកនៅភ័យបារម្ភរឿងហ្នឹងគូបញ្ជាក់ផងដែរថាកន្លងមកយោធាអាមេរិកតែងតែបង្កើនវត្តមានរបស់ខ្លួននៅក្នុងតំបន់ជាបន្តបន្ទាប់ដើម្បីការពារខ្លួននិងឆ្លើយតបទៅនឹងការវាយប្រហារលើកម្មវិធីនុយក្លេអ៊ែររបស់អ៊ីរ៉ង់ដែលបានកើតឡើងកាលពីឆ្នាំមុនស្ថានភាពនៅក្នុងប្រទេសអ៊ីរ៉ង់បច្ចុប្បន្នកំពុងស្ថិតក្នុងភាពតានតឹងខ្លាំងគណៈដែលអាញាធរបានបង្ក្រាបបាតុកម្មប្រឆាំងរដ្ឋាភិបាលយ៉ាងចាស់ដៃដែលត្រូវបានគេចាត់ទុកថាជាការបង្ក្រាបដ៏បង្ហូរឈាមបំផុតចាប់តាំងពីបដិវត្តន៍ឆ្នាំ1979ទោះបីជាមានការកាត់ផ្តាច់ប្រព័ន្ធអ៊ីនធឺណិតប៉ុន្តែព័ត៌មានអំពីការស្លាប់និងរបួសនៅតែបន្តលេចលឺបាទដូចជា 10000 នាក់ 20000 នាក់មិនដឹងទេប្រិយមិត្តហើយប៉ុន្តែខ្ទង់នឹងសម្លាប់រង្គាលតែម្ដងអ៊ីរ៉ង់នេះអ្នកកាសែតក្នុងស្រុកបានរាយការណ៍អំពីទស្សនវិជ្ជាដ៏ក្រៀមក្រំនៃទីក្រុងដែលពោរពេញទៅដោយក្លិនផ្សែងនិងការបំផ្លិចបំផ្លាញដោយបានបញ្ជាក់ថាទីក្រុងនេះធំក្លិននៃសេចក្តីស្លាប់បាទឆ្អាបធំក្លិនសាកសពអីផ្សេងហ្នឹងវាតែងតែមានហើយយោងតាមអង្គការលើកលែងទោសអន្តរជាតិ Amnesty International អាញាធរអ៊ីរ៉ង់បានប្រើប្រាស់កម្លាំងហួសហេតុនិងខុសច្បាប់ដោយបាញ់ប្រហារទៅលើហ្វូងមនុស្សដែលតវ៉ាដោយសន្តិវិធីចំនួនអ្នកស្លាប់នៅមានការខ្វែងគំនិតគ្នាដោយរដ្ឋាភិបាលអ៊ីរ៉ង់អះអាងថាមានមនុស្សស្លាប់ចំនួន3117នាក់ខណៈដែលទីភ្នាក់ងារព័ត៌មានសកម្មជនសិទ្ធិមនុស្សបានរាយការណ៍ថាចំនួនអ្នកស្លាប់ឯណោះបានកើនឡើងទៅដល់5137នាក់បាទហ្នឹងគឺចំនួនគេរកឃើញផ្សេងណាភ្នាក់ងារសារព័ត៌មានសកម្មជន5000ក៏ប៉ុន្តែខាងរដ្ឋាភិបាលអ៊ីរ៉ង់ថា3000ទេក្នុងនោះមានទាំងកុមារនិងជនស៊ីវិលដែលមិនពាក់ព័ន្ធនឹងការតវ៉ាផងដែរគេរំពឹងថាបាតុកម្មអាចនឹងផ្ទុះឡើងខ្លាំងជាថ្មីម្ដងទៀតនៅពាក់កណ្ដាលខែកុម្ភៈខាងមុខស្របតាមប្រពៃណីរំលឹកវិញ្ញាណក្ខន្ធ40ថ្ងៃរបស់ប្រជាជនអ៊ីរ៉ង់ចប់ស្លេះតែប៉ុណ្ណឹងចំពោះដំណឹងដ៏វែងអន្លាយវែងណាស់ដំណឹងទី1ដល់ទី4ខ្ញុំអានឡើងបែកពពុះមាត់ហើយនេះប្រិយមិត្តអើយបាទដើម្បីចែករំលែកទៅកាន់បងប្អូនទាំងគ្នាអំពីដំណឹងក្តៅហុយនេះតាមម្ដងខ្ញុំធ្លាប់តែធ្វើវីដេអូ10នាទី11 12អីហ្នឹងដល់ពេលថ្ងៃនេះសរុបឃើញព័ត៌មានល្អចាប់ពីពេលនេះទៅបាទនឹងបុកផ្សំព័ត៌មានព្រឹត្តិការណ៍ព្រំដែនកម្ពុជាថៃទៅនឹងព្រឹត្តិការណ៍ពិភពលោកផងដែរដោយអាមេរិករកវាយអ៊ីរ៉ង់ចឹងទៅឬក៏ Board of Peace បាទក្រុមប្រឹក្សាសន្តិភាព UN ចិនវៀតណាមចោះប្រិយមិត្តទាំងអស់គ្នាជួយខមមិនមកថាពេញចិត្តដែរឬទេគាំទ្រដែរឬទេបើសិនជាខ្ញុំបាទធ្វើមេតិកាអញ្ចឹងណានិយាយរឿងព្រំដែនចប់ចូលរឿងពិភពលោកព្រឹត្តិការណ៍ក្តៅយើងត្រូវតាមដានឲ្យដឹងពីរឿងពិភពលោកបាទកុំតាមដានតែរឿងបាទក្នុងស្រុកហើយរឿងព្រំដែនអញ្ចឹងណាខ្ញុំចង់បានមតិយោបល់ពីបងប្អូនទាំងគ្នាដែរជួយខមមិនបាទ support ម្នាក់មួយមកបាទគាំទ្រប្រាប់តែគាំទ្របើអត់ទេប្រាប់តែអត់មកចង់ដឹង